អត់ហ៊ានប្រាប់ម្ចាស់គាត់ថាឡាននេះតោងស្ងួតបានទេបងប្អូនដោយសារតើឡានមួយគ្រឿងនេះវាក៏ពិតខ្លាំងពេកអានេះចង់ធ្លុះសាច់ដែកទេបងប្អូនខ្លាំងណានិយាយរួមទៅចង់ធ្លុះសាច់ដែកហើយអាចនិយាយបានថាបើសិនជាសាច់ដែកល្មមល្មមគឺវាជាសាច់ដែកហើយហើយទៅខ្ញុំប្រាប់ម្ចាស់គាត់ថាអញ្ចេះតើតើខ្ញុំបញ្ចេញសាច់សាក់មើលសិនបើមិនសិនជាខ្ញុំបញ្ចេញសាច់ទៅតោនបានខ្ញុំនឹងប្រាប់បងតាមហ្នឹងដល់ពេលខ្ញុំវាយបញ្ចេញសាច់ទៅ មានអីបងប្អូនវាយបានតាហើយទៅក៏ប្រាប់គាត់ថាអានេះទុករយៈពេល2ថ្ងៃបានអាចស្អាតជូនគាត់វិញអញ្ចឹងបងប្អូនគាត់ថាអត់អីទេទុកមួយអាទិត្យក៏បានដែរឲ្យតែជាងលេងតោនឲ្យគាត់ហើយខ្ញុំឲ្យតែម្ចាស់ឡានទុកចិត្តបែបនេះហើយការងារធ្វើបាន មានណាបងប្អូនផិតព្រៀងវាយជូនគាត់អញ្ចឹងទៅបាទហើយអានេះថ្ងៃទី1ហើយអានេះថ្ងៃទី2បាទហើយចាំមើលលទ្ធផលដែលឡានដែលខ្ញុំក៏ពិតខ្លាំងអញ្ចឹង តោនហើយបានប៉ុណ្ណឹងភាគរយបងប្អូនទទួលយកបានអត់ហើយនេះឡានដែលយើងតោនហើយបងប្អូនវាមិនបាន100%ទេឡានមួយគ្រឿងនេះប៉ុន្តែវាបានត្រឹម80%តែម្ចាស់គាត់ពេញចិត្តហ្នឹងបងប្អូនអើយ។